โอเคសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតណាអញ្ចឹងនៅក្នុងមេរីនេះយើងនឹងធ្វើការសិក្សាទៅលើការរចនាប្រភេទ poster បែបនេះមួយទៀតជាមួយគ្នាតែម្ដងណាអូខេអញ្ចឹងយើងចាប់ផ្ដើមបើកកម្មវិធី Adobe Photoshop ទាំងអស់គ្នាណាបន្ទាប់ពីយើងបើកកម្មវិធី Adobe Photoshop មកអញ្ចឹងយើងចាប់ផ្ដើមរៀបចំទៅលើការ design មេរីនេះទាំងអស់គ្នា អញ្ចឹងមិនដំឡើងយកបើកទៅលើកិច្ចការងារថ្មីមួយយើងចុច control បូកជាមួយនឹងអក្សរ n មកអញ្ចឹងឈ្មោះខ្ញុំដាក់ថា food panda អញ្ចឹងទៅចម្ពោះក្រណាតគឺខ្ញុំយក2000គុណនឹង2000 300ចុះណាយើងយកប៉ុណ្ណឹងហើយចុច create OK បន្ទាប់មកទៀតយើងចាប់តាមទាញបេកក្រោនណាសម្រាប់បេកក្រោនមេរីនមួយយើងគឺខ្ញុំបដោជូនដូចគ្នាដូច្នេះគ្នាយើងទាញបេកក្រោនយកមកដាក់មកហើយយើងធ្វើការសារ៉េវាយើងអាចទាញបានណាយើងអាចចុច save មកយើងទាញវាវិញចេះបានណាហ្នឹងហើយអូខេអញ្ចឹង style នេះគឺខ្ញុំចង់លុបវាចោលណាខ្ញុំចង់លុបវាចោលអញ្ចឹងយើងយក brush tool របស់យើងមក ហើយក្រោយនេះ completes យើង register i view ចោលសិនណាដូច sa វាជាប់នៅជា smart object អញ្ចឹងយើង register i view ចោលណាបន្តមកទៀតរាយ click មកយើងយកតើតើនឹងប្រាស់របស់យើងយើងអត់យកអានេះទេប្លឺទេយើងយកអាច្បាស់នេះណាដើម្បីលុបទៅវាស្អាតល្អអូខេបន្តមកទៀតគ្នាយើងចុចអាលមួយហើយយើងចុច mouse ឆ្វេងទៅ copy ណាយើង copy ចម្លងពណ៌នេះឬក៏ យើងចុចកន្លែងនេះហើយយើងយកមកឃ្លិកកន្លែងហ្នឹងបានដូចគ្នាណាហ្នឹងហើយបន្តតែដើម្បីឲ្យលឿនគ្នាយើងក្រឡេកចុចអាល័យជាប់ហ្នឹងហើយចុចអាល័យជាប់មកហើយយើងចុច마 উ ឆ្វេងមកយើងចុចប៉ាច់លើហ្នឹងមក copy ចម្លងពណ៌ហ្នឹងបន្តមកទេយើងចាប់ដាក់ផាត់ណាយើងផាត់ចេះឃើញណាគឺយើងផាត់ឲ្យបាត់ពណ៌នេះចេញណាយើងដាក់តែពណ៌ប៉ុណ្្នឹងទៅបានហើយ បន្ទាប់មកទីយើងចាប់ដាក់យកទូសັບរបស់យើងមកដាក់មកចុច control បូកជាមួយនឹងអក្សរ o អាហ្នឹងយើងចូលមកដល់ folder មួយដែលយើងរកសានទុកទៅលើ element របស់យើងណាអញ្ចឹងតកតងនឹងទូសັບរបស់យើងវាជា file mockup ណាអញ្ចឹងបើកវាសិនមកអូខេអញ្ចឹងវាជា file mockup វាអត់ពិបាកក្នុងការប្រើទេណានេះយើងគ្រាន់តែបើ file ហ្នឹងកន្លែងដាក់វាទៅនេះកន្លែងនេះคลิกពីរដងមក វិញនឹងចូលមកដល់កន្លែងនេះបន្តមកទៀតយើងទៅទាញអឹមតាក់តងទៅនឹងរូបភាពដែលយើងបាន screenshot ពីលើទូសាប់មកអញ្ចឹងខ្ញុំមាន2ណាខ្ញុំយកមួយនេះហើយចុច open មកបន្តមកទៀតខ្ញុំទាញវាយកមួយនេះនេះណាយើងទាញវាមក Ctrl + T ហើយយើង scale វាឡើងមកនឹងឯងទាញវាមកសំរុំដែលយើងគិតថាមកស្អាតណាយើងទាញមក ទៅតាមតម្រងហ្នឹងអូខេយើងយកប៉ុណ្ណឹងសេរីវិញតិចទៀតទៅមួយនេះខ្ញុំបិទវិញចុះហ្នឹងហើយបន្តមកទៀតយើងខ្វែងវាចោលទៅហើយយកពាក្យតែចេះណាដើម្បីសេវចុចមកអូខេអញ្ចឹងពីលោតមកកន្លែងនេះហើយណាពីលោតមកហើយបន្តមកទៀតយើងសេរីពលឺណាយើងដោះពលឺវិញចេញខ្លះនេះយើងអាចដោះនេះចេញនេះឃើញណា ដ okay, ើម្បីបើយើងដាក់ reflection វាពលឺជាមើលទៅវាអស្ចារទេអញ្ចឹងពលឺរបស់វាគឺខ្ញុំយកប៉ុណ្ណឹងអានេះខ្ញុំលុបចោលយើង delete វាមកណឹងហើយអូខេអានេះអញ្ចឹង background យើងដោះចេញនេះ shadow របស់វាយើងដោះចេញណែទៅយើងចាំបកកើតខ្លួនឯងអានេះ body របស់វាអញ្ចឹងអ្វីដែលយើងទាញទៅគឺយើងទាញតែប៉ុនេះទៅទីណានេះបិទមកយើងបិទវិញមក khi jeung job panna ni tau chang avai tang on ni khi jeung delay vie cha jeung job ta panna ni te doich nay jeung tieng vie yeumana te leu kaich ka ngi ba jeung tam leak nang ma banta ma tiet click control s t hay jeung scale vie hay to btick nang hay scale vie ma jeung nak ti tang vie ma jeung je me ba ke ni ni chang ba ke ki rang pdeich na jeung control s t hay jeung aich tieng vie ch control ជាប់មកយើងអាចទាញចេះបានណាយើងអាចទាញចេះមកហើយយើងអាចទាញចេះនេះណាអញ្ចឹងយើងអាចទាញបវលវាមកសំខ្លួនឯងមកមើលទៅមកសំណាអូខេអញ្ចឹងយើងបានប៉ុណ្ណឹងអញ្ចឹងយើងសេរមកនេះយើងដាក់ថា mock up អញ្ចឹងទៅ មកដាក់ phone ហ្នឹងណាយើងដាក់ឈ្មោះឲ្យចំចាំមកអូខេសេរីដាក់មួយក្រំបន្តិចទៀតបន្ទាប់ពីបានប៉ុណ្្នឹងហើយយើងដាក់ស្រមោលវាណាយើងស្រមោលយើងបើកមកកន្លែងនេះវិញអញ្ចឹងយើងដាក់កន្លែងនេះបើកកាត់ layer 1ដើម្បីចាក់ស្រមោលវាហ្នឹងហើយអញ្ចឹងយើងយក brush tool របស់យើង brush tool របស់យើងនេះ ហើយយើងរាយឃ្លិចមកយកអាខាងលើនេះវិញណាហ្នឹងហើយបន្ទាប់មកទៀតយើងមើលកន្លែង brush tool setting របស់យើងកន្លែងនេះគឺខ្ញុំយកត្រឹម4ចោះគឺវាបានបែបនេះណាអញ្ចឹងយើងដាក់ពណ៌ខ្មៅមកហើយយើងឃ្លិចមួយមកវាមានពណ៌បែបនេះ control s t ណាហើយយើងទាញបើកវាមកហ្នឹងហើយស្រាវវាមកសំទៅតាមតម្រងនឹងតើ ចឹងយើងសរេបន្តិចមកតាប់មកទៀតយើងបន្ថយប៉ាសសាធីបន្តិចមកយើងយកប៉ុណ្្នឹងទៅជាការស្រាច់អូខេយើងដាក់ថាសាដូដាក់អញ្ចឹងទៅណាឲ្យចំចំឈ្មោះវាអញ្ចឹងមកងាយស្រួលពិតទាញវាមកដាក់នៅក្នុងនេះអូខេឥឡូវយើងបានប៉ុណ្្នឹងហើយបន្តមកទៀតយើងត្រូវការយកបករបស់យើងយកមកច្នៃដាក់ទៀតណា នឹងហើយអញ្ចឹងមួយនេះយើងអាចបិទបានអញ្ចឹងយកប៊ឺហ្គើរបស់យើងយកមកដាក់មួយនេះប៊ឺហ្គើអូខេនេះអញ្ចឹងខ្ញុំទៀងយកមកដាក់ខ្ញុំជិះ control s t ហើយខ្ញុំត្រឡប់វាណារាយ klik មកយកពាក្យថា flip horizontal អូខេហើយយើងទៀងដាក់ទីតាំងកន្លែងនេះមកយើងអាចទៀងឲ្យតូចឲ្យធំទៅតាមតម្រងដែលយើងត្រូវការណា ជិះយើងមើលទៅតាមជាក់ស្ដែងបើមិនយ៉ាងនេះយើងចង់បានធំនឹងយើងទាញវាធំមកអូខេខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតធ្វើម៉េចដើម្បីឲ្យវាចូលនៅក្នុងទូសັບដែរបើយើងអញ្ចឹងនៅក្នុងចំណុចនេះគ្នាយើងត្រូវ copy frame ណា copy អា frame ទូសັບរបស់យើងនេះមួយសិនអញ្ចឹងយើងមកមើលកន្លែងនេះនេះជាកន្លែង body របស់វានេះកន្លែងនេះគឺកន្លែង frame របស់វា យើងមើលសិននេះគឺ frame ហើយនេះឃើញណាអូខេអញ្ចឹងទាំងអស់ហ្នឹងគឺ frame movie ហើយអញ្ចឹងយើងគ្រាន់ copy មក control បូកជាមួយនឹងអក្សរ j copy មួយហើយយើងទាញឡើងលើមកឡើងលើ JSON ណានឹងហើយយើងមើល view ចូលតែម្ដងណាចុច control បូកជាមួយនឹងអក្សរ e ណាដើម្បីមើល view ហើយទៅបែបនេះបន្តមកទៀតយើងត្រូវការបដាច់អាចចំណុចអឺអេក្រង់របស់វានេះដែលពណ៌សនេះអញ្ចឹងយើងយក magic eraser យកមក click កន្លែងមួយមកវានឹងដាច់អស់ហើយពេលដែលវាដាច់ទៅមានន័យថាវាកោងពីលើពីលើ burger របស់យើងបែបនេះអញ្ចឹងថាតាយើងធ្វើមួយទៀតដើម្បីឲ្យវាស៊ីគ្នាអញ្ចឹងគ្នាយើងគ្រាន់តែដាក់ម៉ាស់មួយណាដាក់ម៉ាស់ពីលើ frame ទូសັບដៃរបស់យើងនេះបន្តមកទៀតគ្នាយើងយក brush tool ចុចឲ្យសប b នឹងហើយហើយយើងដាក់វា100%វិញមក100%អញ្ចឹងបន្តមកទៀតយើងចាប់ដាំផាត់នឹងហើយរាយคลิកយើចូលអាច្បាស់នេះមកហើយយើងចាប់ដាំផាត់វានឹងហើយផាត់វាគឺយើងដាក់ពណ៌ខ្មៅណាដូចសារយើងផាត់ហ្នឹងគឺផាត់លក្ខនេះអញ្ចឹងយើងផាត់អញ្ចឹងមកនេះឃើញណាខ្ញុំផាត់នេះចេញមកតិចមកអូខេបាទហើយប៉ណ្ណឹងរួយរាល់បន្តមកទៀតយើងដាក់ម៉ាស់ លើដៃនេះវិញគឺយើងផាត់កន្លែងនេះដូចគ្នាណាគឺយើងផាត់កន្លែងនេះបើឲ្យធ្លុះដៃចេញមកអញ្ចឹងទេគឺយើងផាត់ចេះអូខេអញ្ចឹងគឺយើងផាត់ប៉ុណ្្នឹងគឺរួចរាល់ហើយណាបន្ទាប់មកទៀតយើងចាក់ពណ៌ទៅលើដៃរបស់យើងនេះណា burger ហ្នឹងទៅអញ្ចឹងយើងចូលកន្លែងពណ៌មកចូលកន្លែងនេះណា saturation ហ្នឹងហើយយើងដាក់ clipping mask វាមួយមកអូខេហើយយើងទាញមកសេរីពត់លឺវាតិចតួចមក Tíết, đà, tíết, Nà, Nà, năng មួយទៀតយើងដាក់ level ដាក់ color នេះមួយទៀតហើយយើងទាញមកណានេះអញ្ចឹងយើងអាច control ពន្លឺនឹងបានណាបើយើងមើលទៅវាសូវសំឥឡូវខ្ញុំយកប៉ុណ្ណឹងចាស់ណាអូខេរួចរមួយទៀតបន្តមកទៀតយើងទាញ panda របស់យើងមកដាក់នេះ panda ហ្នឹងអញ្ចឹង panda គឺយើងមានហើយណានេះហ្នឹងហើយអញ្ចឹងគឺមានស្រាប់ហើយ យកអា TV មកអញ្ចឹងខ្ញុំទាញខ្ញុំដាក់ក្នុងក្របមួយហើយសិនខ្ញុំដាក់ថា panda អញ្ចឹងទៅអញ្ចឹងខ្ញុំទាញវាខ្ញុំបដាក់ខ្ញុំចុច control s t ដើម្បីបង្វិលទិសដៅបើវារៃคลิกយកវាថា flip horizontal អញ្ចឹងខ្ញុំបង្វិលទិសដៅបែបនេះហើយខ្ញុំទាញដាក់កៀកនឹងដើមមកសរេតូចបន្តិចមកអូខេ អញ្ចឹងយើងអាចកែពណ៌បន្ថែមទៀតណាបើសិននៅក្នុងករណីមើលទៅវាអត់តនសុខស៊ីគ្នាអញ្ចឹងយើងអាចថែមពណ៌ថែម Color តិចទៀតទៅដាក់ Flip Pink មកវាហើយយើងសរេមកនេះណាសរេតិចទៀតទៅមើលទៅវាសមនឹងហើយហើយដូចជា Panda របស់យើងអត់តនមានស្មៅនេះកន្លែងនេះយើងដាក់ស្មៅតិចមកបើកាត់ Layer 1ហើយយក Brush Tool របស់យើងមកនឹងហើយហើយយក ប្លើនេះវិញមកហើយយើងដាក់ស្រមោលកន្លែងជើងនឹងមួយណាបອດអញ្ចឹងមកធម៌មើលតាបៀបតោះមានស្រមោលកន្លែងហ្នឹងណាអញ្ចឹងយើងដាក់ស្រមោលកន្លែងនឹងមួយទៀតទៅវាកាន់ឌីស៊ីគ្នាអូខេអញ្ចឹងយើងសារ៉េវាមកទៅតានតម្រងជើងហ្នឹងមកហើយយើងបត់ឧបករណ៍សិទ្ធីមកអូខេ បឋមយើងចុច add ហើយ job ហើយយើងចុច mouse ឆ្វេងមកយើងអូសវាមកមួយទៀតណាស្មើ copy នឹងឯងហើយតើតងស្មោល panda នេះគឺយើង blur វាតិចទៀតយើងអាចចុចកន្លែង filter ហើយយកពាក្យថា blur យកកាសស៊ិន blur មកនេះឃើញណាខ្ញុំអាចទាញតិចទៀតមកខ្ញុំយកប៉ុណ្ណឹងហើយយើងអាចបន្តយោប៉ាសិធីអូខេយកប៉ុណ្ណឹងចា៎ តើពីបានប៉ុណ្ណឹងហើយពីក្រៅទូស័ព្ទដៃរបស់យើងនេះខ្ញុំចង់ដាក់ពលឺថែមទៀតណាគឺយើងដាក់នឹងនេះអញ្ចឹងបើកាត់ layer 1បន្តមកទៀតយើងចាក់យកប៉សអឲ្យយកប្រាសធួរបស់យើងមកប្រើនឹងឲ្យប្រាសធួរបស់យើងចុចប៉ាច់មួយមកវាមានពលឺប៉សអចេះចុច control s t មកយើងទាញពលឺនឹងឲ្យវាសប៉ែតមកចេក c ឲ្យជាប់ណានឹងឲ្យបើលវាមក ហើយមានជិពលឺចេះចេះថែមទៀតទៅណាអូខេចឹងយើងមើលវាមានពលឺអញ្ចេះថែមទៀតខ្ញុំយកប៉ុណ្ណឹងអូខេចឹងយើងបានពលឺបែបនេះបន្តមកទៀតកន្លែងខាងក្រោមនេះណាខាងក្រោមនេះខ្ញុំចាក់ពណ៌ថែមបន្តិចទៀតកន្លែង background របស់យើងនេះ អញ្ចឹងយើងបើក layer 1បន្ទាប់មកទៀតយើងយក rectangle មកប្រើប្រាស់អញ្ចឹងអឺខ្ញុំយកពណ៌នេះបន្ទាប់មកទៀតខ្ញុំកុញប៉ុណ្ណេះមួយមកអូខេជិះយកពណ៌មួយនេះបន្ទាប់ពីបានប៉ុណ្ណឹងហើយយើងដាក់ mask វាមួយហើយយើងយក gradient មកធ្វើការងារវាអូខេយើងចុចអស់វាចុះពីលើចុះក្រោមអញ្ចឹង โอเคគឺយើងធ្វើការយកបែបហ្នឹងហើយយើងអាចបន្ថយឧបសិទ្ធិខ្លះទៀតណាហ្នឹងហើយយើងអាចបន្ថយ thêm បន្តិចមកអូខេមើលតើវាកាន់តែសមណាហើយពលឿននេះយើង control សិទ្ធិយើងទាញវាឡើងទៅលើបន្តិចវិញហ្នឹងហើយយើងប៉ុណ្្នឹងចុះអូខេតែយើងត្រូវធ្វើទៀតអញ្ចឹង logo logo គឺខ្ញុំទាញយកមកដាក់តែម្ដងសម្រាប់ logo អញ្ចឹងខ្ញុំទាញយកមកដាក់ណាដាក់កន្លែងនឹងចោះជើងនៅអីទៀតយើងនៅអសហើយនឹងមួយនេះណាអញ្ចឹងយើងសរេ logo របស់យើងមកជ្រុងខាងនេះឲ្យបានសមអូខេ

ទៀងណាយើងអាចទៀងវាបានអញ្ចឹងដើម្បីទៀងពត់វាយ៉ាងចឹងទៅបានគឺគ្នាយើងគ្រាន់តែចុច control ជាប់ណាហើយយើងអាចទៀងកែងកាយនឹងអញ្ចឹងទៅទៅតាមតម្រងណាមួយដែលយើងត្រូវការណាចង់ឲ្យវាវិកចង់ឲ្យវាពៀងយ៉ាងម៉េចគ្នាយើងទៀងយ៉ាងម៉េចដឹងហើយអូខេឥឡូវបានប៉ុណ្្នឹងចុះបន្តមកទៀតខ្ញុំទៅដាក់ style របស់វាคลิกពីរដងមកយើងមើលកន្លែង style នេះ អញ្ចឹងសម្រាប់ style ទាំងអស់ហ្នឹងគឺជា style ដែលខ្ញុំបានធ្លាប់ធ្វើការងារកន្លងមកអញ្ចឹងទៅខ្ញុំធ្វើហើយខ្ញុំ save style នឹងទុកណាអញ្ចឹងដូចជានេះជា panda style អញ្ចឹង style panda ដែលខ្ញុំបានធ្វើហ្នឹងអញ្ចឹងខ្ញុំ save វាទុកខ្ញុំចុចបោះមកវានឹងចេញជាតម្រងនឹងហើយអញ្ចឹងសូថាតាខ្ញុំធ្វើបែបណាបានជាចេញជាតម្រងបែបហ្នឹងអញ្ចឹងមកមើល style ដែលខ្ញុំបានធ្វើណាអញ្ចឹងទី1តើតតនឹង bevel ហើយនិង emboss អញ្ចឹងអ្វីដែលខ្ញុំប្រើប្រាស់ style របស់វា inia bevel ណាអញ្ចឹងមើល레이អ្វីដែលខ្ញុំកំណត់នឹងនេះយើងមើលប៉ុណ្ណឹងឲ្យត្រូវមកដាក់ប៉ុណ្ណឹងមកបន្ទាប់មកទៀតតើតើនឹងពណ៌ color overlay គឺយើងយកពណ៌សពណ៌សគឺពណ៌មួយនេះឯងបន្ទាប់មកទៀត drop shadow គឺខ្ញុំដាក់ពីរ drop shadow ទី1គឺខ្ញុំយកចាក់គេហៅចាក់ពណ៌បែប uh food panda នឹងឯង នឹងឲ្យឲ្យតកតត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 ត គឺតែប៉ានទៅអូខេទៅវាបានហើយបន្តមកទៀតអាតេតទៅនឹង style នេះគឺខ្ញុំបានរាយចំណារួចអស់ហើយមួយនេះខ្ញុំទាញខ្ញុំដាក់មកអញ្ចឹងគ្នាយើងវាយ style ឬក៏លេងតម្រងបែបណាគឺតាមអ្វីដែលយើងត្រូវការទៅនឹងឲ្យប្រុស style ខ្លះគ្នាយើងអាចធ្វើបានទេណាយក save យកអីមកគូសឲ្យវាអាចអសវីអីតាមនឹងមក ដងថ្ងៃអញ្ចឹងយើងមើលថាតាចំណុចណាដែលវាអសូវសំចំណុចណាដែលមើលទៅវាមាននៅធ្វើការកែទៀតអញ្ចឹងតេតតងផេនដារបស់យើងកន្លែងស្រមោលនេះគឺខ្ញុំចង់កែมันតិចទៀតអូខេស្រមោលអញ្ចឹងខ្ញុំចង់បត់ហើយប៉ះសិទ្ធិទាំងពីរហ្នឹងកុំឲ្យច្បាស់ពេកណានេះបត់ហើយប៉ុណ្្នឹងមកអញ្ចឹងខ្ញុំមើល ហើយយើងសេរេទីតាំងរបស់យើងអញ្ចឹងប៉ុណ្ណឹងគឺចិត្តដូចរបស់គេហើយនៅតែដាក់ frame នេះមិនតិចទេគឺដូចហើយណាអញ្ចឹងយើងដាក់ frame នឹងមួយទៀតមកដាក់ frame គ្នាយើងគ្រាន់តែយក rectangle របស់យើងហើយយើងបិទ fill វាចោលហើយយើងប្រើប្រាស់ stroke យកបោះសអញ្ចឹងមកហើយយើងគូសវាណាគូសអញ្ចឹងមកបន្តមកទៀតគ្នាយើងដំឡើងទំហំរបស់វា size ណា ហើយយកប៉ុន្មានអូខេហ្នឹងគឺយើងទាញឡើងលើតែម្ដងអូខេហើយយើងបត់ថយមើលតាមហ្នឹងហ្នឹងហើយបន្ទាប់ពីបានប៉ុណ្្នឹងហើយគ្លេចពីរដងមកដាក់វា bevel នេះមកវាលែងជា stain ចេះទៀតណាហ្នឹងហើយហើយយើងបត់ថយប៉ះសិទ្ធិវាបន្តិចណា នេះគឺណាបើយើងបត់ថយមកវាចេញមក style ដូចគេអញ្ចេះបាត់បន្តនេះកន្លែងហ្នឹងណាងីងីដែរទេណាចាំមើលតើវាមិនជាពិបាកអីសម្រាប់គ្នាយើងទេអូខេហើយតើតតនឹង background របស់យើងមួយនេះណាយើងអាចដាក់ជា pattern overlay មួយទៀតក៏ស្អាតដែរណាអញ្ចឹងយើង klik ពីដុំមកបដាក់ pattern overlay មួយទៀតអញ្ចឹងវាអត់មានទេមែនទេអត់មានគ្នាយើងមកមើលកន្លែង FX នេះហើយយកវាថា pattern overlay ដូច្នេះតែខ្ញុំទៅជ្រើសរើសទៅលើតម្រងណា style ពវនេះដែលខ្ញុំធ្លាប់ប្រើខ្ញុំយកមួយនេះណាវាស្អាតបន្តមកទៀតគ្នាយើងកន្លែងនេះកន្លែង plane mode នេះគ្នាយើងដាក់ពាក្យថា multiply ណាបន្តមកទៀតយើង scale វាឲ្យតូចណាយើងអត់យកធំយេះទេយើង scale ឲ្យតូចមកងាយប៉ះនឹងមកវាវាសមហើយអញ្ចឹងយើងមើលទៅវាមានលក្ខណៈអញ្ចឹងហ្នឹងណា นឹងហើយโอเคអញ្ចឹងយកប៉ុណ្ណឹងមករួចរាល់ហ្នឹងបន្តមកទៀតយើង save វាបានយើង export វាមកយកមក export វាចេញដាក់ fit in view មកហើយតើតើនៅក្នុង file របស់វាហ្នឹងគឺយើងយកជា JPEG មកហ្នឹងហើយកន្លែងហ្នឹងគឺយើងយកឲ្យវាធំមកហើយយើង click កន្លែងនេះមក click កន្លែងហ្នឹងមកហើយ click save ហើយខ្ញុំដាក់មួយអញ្ចឹងមក cell ត OK អញ្ចឹងគឺរុចរាល់ហើយសម្រាប់ merit របស់យើង OK នេះអ வை តែយើងបានធ្វើមិញប៉ណ្ណឹងរុចរាល់ណា OK អញ្ចឹងនៅក្នុង merit មួយហ្នឹងគឺមានតែប៉ុណ្ណឹងទេខ្ញុំអត់មានអីទៅវែងឆ្ងាយទៀតទេណាអញ្ចឹងគ្នាយើងអាចរៀនអនុវត្តទៅតាម merit មួយហ្នឹងណា នឹងងាយឲ្យតាក់តងនឹង element ចាំខ្ញុំបដជូនណានឹងងាយពីប្រូខីឡូគ្នាយើងធ្វើការ element មួយចំនួនដើម្បីធ្វើតាមចឹងណាអញ្ចឹងនៅក្នុងเมរិនមួយនេះខ្ញុំបញ្ចប់តែប៉ុណ្្នឹងចោះសូមអរគុណសូមជម្រាបលា